បាទជំរាបសួរអតិថិជន VB Store ដែលចូលចិត្តបាទធ្វើ robot ឬក៏ធ្វើរបៀបប្រភេទបានឆ្នៃចង់វិលទៅមុខវិលផាប្រភេទ ESC 2 channel នេះជាមួយ motor បែបនេះឬក៏ motor ប្រភេទផ្ដេកមួយទៀតបាទគឺអាចរកទិញបាននៅ VB Store បាននេះខ្ញុំតេស្តតែតេស្តមួយ tele នេះស្រួលផាមែនតើប្រភេទ tele ដៃម្ខាងនេះបាទចុចទៅមុខវាគឺវាទៅមុខបាទបាទប្រភេទ motor នេះ RPM វា600បាទ620 RPM ហើយប្រើ12 V តែខ្ញុំអត់មានថ្ម12 V តែខ្ញុំតេស្តថ្ម7.4 V បាន ESC នេះដែរគឺអាចប្រើបានថ្មដល់ 4S អញ្ចឹងវា14 V ជាងបាទ15 V 16 V ប្រភេទថ្ម 4S ពេលសាកពេញបាទនេះខ្ញុំតេស្តអានេះចុចដូចវិញហ្នឹងបាទបាទចុចមកខោវិញមកបាទឃើញវាស្របគ្នាហើយរួចបែបនេះវាបញ្ច្រាស់ញ៉ឹមមើលខ្ញុំឲ្យមើលតិចបាទអញ្ចឹងមានថាកាច់ចកោតណាវិលមុនមានថាខាងហ្នឹងត្រូវកាច់មកខាងហ្នឹងឬថារុញទៅចេះវាវិលនេះវិលមុនអញ្ចឹងរុញមកឆ្វេងបាទដូចអានេះអានេះវិលមុនគឺរុញមកស្ដាំបាទបាទស្ប៉ានេះស្រួលទៅមកថយក្រោយវិលឆ្វេងមកស្ដាំស្រួលបាទចឹងវីដេអូមានប៉ុណ្្នឹងទេអរគុណបើត្រូវការអាច chat មក page VB Store បានអរគុណច្រើន។